ខេឥឡូវហ្នឹងនេះហាន់ស្លឹកគ្រៃដើម្បីឲ្យយាយគាត់នេះគាត់ចង់បានឲ្យខ្ញុំហាន់ឲ្យគាត់លើសស្លឹកគ្រៃហាន់នេះម្ដងមកដុំហ្នឹងឯងអញ្ចឹងគេថាมันប្របាកម្ដងមកមកមេឃអីទេគឺហាន់ម្ដងទាំងអស់ទាំងហ្មងអត់ប្របាកអីទេគឺស្រួលហើយ ប៉ុន្តែគេឥឡូវគេប្រើម៉ាស៊ីនវាស្រួលជាងអានេះទៀតប៉ុន្តែអានេះវាយើងហាន់ទៅវាបានល្អបានល្អជាងអាដែលយើងប្រើម៉ាស៊ីនអឺហឺហ្នឹងគេអញ្ចឹងអាហ្នឹងវាច្រើនច្រើនអញ្ចឹងទៅវាស្រួលហ៎ អាហ្នឹងវាឆាប់ហើយអញ្ចឹងម្ល៉េះហើយយាយគាត់និយាយទៅគាត់បានយកទៅទុកក្នុងទូទឹកកកតែបានយូរតិចហើយមិនបញ្ហាអីបានទេអឺហឺ ថាប្តឹងហ្នឹងថាហើយនឹងណាប្រឡាយគ្នាអត់ដូចថាបានលើខ្មែរដូចជា គេមិនជានេះប្រហែលគេថាយើងប៉ុណ្ណេះមួយផ្លែតយើងបានទៅនឹងបាត់ហើយ so Okay. Okay ប៉ុណ្ណឹងឯងតែចេះប៉ុណ្នេះគ្មានហាន់ទៅអស់ថែមទៀតហើយ។